ដាល់ដែរបាទក្រោយពីប្រកួតចាញ់បាទកីឡាករមុននឹងប្រកាសជូនសមាជិកកីឡាករស្បែកខ្មៅបាទថ្ងៃមុនហ្នឹងឥឡូវនេះឡើងមកបង្ហាញអ្វីដែរម្ដងទៀតសម្រាប់ការប្រកួតនេះបាទកីឡាករអេពូថងបាទបើតាមការសម្ភាសន៍បាទជាមួយនឹងខ្ញុំបាននោះគឺថាអេពូថងបានធ្វើការវឹកហាត់ត្រៀមបាទត្រៀមយ៉ាងខ្លាំងតែម្ដងបាទដើម្បីប្រកួតចំណុចសំខាន់នោះគឺថាគឺគេចង់បានទទួលនៅជ័យជំនះនៅក្នុងការប្រកួតមួយលើកជា AW corner his weight is 71 kg he is 30 years old his record in 38 fight 29 win 7 loss and 2 draw he is fighting for Chit Lada boxing gym in Melbourne city of Australia ladies and gentlemen please welcome Pericles Maniatis រីឯបង្គោលក្រហមទម្ងន់71គីឡូក្រាមដូចគ្នាគឺមានអាយុ30ឆ្នាំធ្លាប់ប្រកួតបាន150ដងធ្លាប់ឈ្នះ141ដងចាញ់5ដងនិងស្មើ4ដងជាកីឡាករនៅក្នុងសមាគមកីឡាប្រដាល់មជ្ឈមណ្ឌលកីឡានៃកងយុទ្ធពលខេមរភូមិន្ទនៃព្រះរាជាណាចក្រកម្ពុជាលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍កីឡាករអធិរាជជង្គង់ទឹកកែងឆេះអេពូថងទី1 round 1បាទនៅពេលនេះសូមតាមដានទស្សនានៅគូប្រដាល់ទី5ដែលជាគូចុងក្រោយបាទនៅក្នុងការប្រកួតលក្ខណៈអន្តរជាតិទឹកទី1បង្គោលក្រហមកីឡាករអេពូថងមកពីសមាគមមជ្ឈមណ្ឌលវិលកីឡានៃកងយុទ្ធពលខេមរភូមិន្ទរីឯបង្គោលឃ្យូកីឡាករពេរីកលីម៉ានេទីសបាទកីឡាករមកពីអូស្ត្រាលីម៉ានេទីសបាទរំកិលចូលចលោជើងឆ្វេងមួយមៀតអស់ទាស់បាទសម្រាប់កីឡាករអូស្ត្រាលីលោកថងទាត់ចាប់ជើងជុតទឹកទុតក្រោមអូហូបាទមើលទៅគ្រាន់បាទដែរបាទមិនណយដែរបាទសម្រាប់កីឡាករពេរីកលីពេរីកលីទាត់ក្រោមឯកថងនៅមិនទាន់បញ្ចេញថ្វីដៃនៅឡើយទេបាទចាំមើលរកឱកាសល្អសិនទាត់បាទមហាសាច់ដូចគ្នាបាទសបោសាច់ណាតា2ទាត់មកលើពេរីកលីយើងថតខែមកជឿទៀតរីកលីអូចាំដាល់មុខគឺហើយដាល់មុខរាប់ទៅហើយ4 5អូថាជិះទៅមិនរួចទេបាទ7 8ដាក់ឲ្យកីឡាករអេពូថងមកជាអ្នកទទួលបានជ័យជំនះហើយយើងមើលរូបភាពយឺតបាទអត់មានហត់ទេថ្ងៃនេះបាទគឺថាឡើងទៅដៃណាឈ្នះណាបងប្រុសក្រុមជាអ្នកបង្គោលគៀវដែលបង្គោលគៀវថាខ្លាំងតែក្នុងមួយតែមើលថាតើត្រូវកន្លែងណាមិនមិនមកទាត់មកជើងមករងជាប់មកស្វាគមន៍ចាប់ជើងជាប់ថែមមួយដៃមួយដៃដៃស្ដាំនឹងទៅដងយាជើងចោលមួយទៀតមិនមិនបើសិនប្រឡែងទៅមកជើងនឹងទៀតធ្ងន់បើហើយមហាសាច់ដូចគ្នាបាទសបោសាច់ណាតា2គាត់បាទសបោសាច់ណាតា2គាត់មកលើពេរីកលីយើងថតខែមកជឿទៀតរីកលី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 អូលី